ហើយនៅលើនេះនិយាយទៅសម្រាប់ផលិតផលថ្មីយើងក៏វាមានការចំណាំទុកដូចគ្នាដែរសម្រាប់អវ៉ាន់ដែលនាំចូលមកខាងកម្ពុជាចាក៏ព្រោះតែនិយាយទៅអវ៉ាន់គឺត្រូវការពីទុកមុនចឹងហ្មងចាគ្រាន់ថាឥឡូវហ្នឹងគឺអត់ទាន់មានអវ៉ាន់ខ្លាំងខ្លាយជ្រាបចូលទេចាតែយើងក៏អត់ដឹងថាពេលណាដែរអញ្ចឹងទៅគឺយើងធ្វើការការពីទុកមុនដើម្បីឲ្យអតិថិជនហ្នឹងទិញប៉ះចោលអវ៉ាន់ល្អជាមួយកុំឲ្យចំណាយលុយខាតលុយចឹងណាចាចានៅលើប្រអប់ហ្នឹងគឺយើងមានតែស្ទេថា Pochmari in Cambodia ចាហើយសម្រាប់កប៉ុងហ្នឹងគឺខាងក្នុងវាបែបនេះណាចាហ៊ីមប្លាស្ទិកជាងនេះកប៉ុងផនអ្នកលក់ប្រើចានៅក្នុងមួយកប៉ុងហ្នឹងគឺវាមានចំណុះ120ក្រាមដែលយើងអាចប្រើជាមួយមុខក៏បានប្រើជាមួយខ្លួនក៏បានចាជាទូទៅក្នុងម៉ានតើយើងអាចប្រើបានពី2ទៅ3ដងចាហើយសម្រាប់តែបងៗដែលមានតែពូក៏ប្រើបានដូចគ្នាដែរចាគឺមានប៉ះពាល់ដល់ឡាអូននេះណាចាអូព្រោះថាវាធ្វើពីធម្មជាតិ 100% ចាអសម្រាប់ការប្រើវិញគឺងាយគឺយើងអាចប្រើពេលដែលយើងទៅងូតទឹកហួចចាពេលដែលងូតទឹកហួចយើងនៅជាងសាមអញ្ចឹងគឺយើងអាចយកវាមកលាបទៅលើខ្លួនឬក៏មុខហើយយើងអាចប្រើជាមួយកែងដៃកែងជើងក្លៀកមកដូចគ្នាដែរចាវាជួយសអញ្ចឹងណាចាអហើយខ្វះថាជាទូទៅបញ្ញុំជាងគេគឺគេជួយចិត្តលាយជាមួយទឹកខ្មុំគឺយើងអាចយកម៉ាស់ហ្នឹងមកលាយជាមួយទឹកខ្មុំប្រើជាមួយមុខហើយសម្រាប់មុខគឺយើងអាចប្រើពី5នាទីហើយសម្រាប់ខ្លួនគឺយើងអាចប្រើពី10ទៅ15នាទីចាគឺវាមាននិយាយទៅវាអត់កាត់អីទាំងអស់ព្រោះវាធ្វើពីធម្មជាតិអញ្ចឹងណាហើយក្លិនវាគឺឈ្ងុយមែនតើចាក្លិនវាហត់ទៅចង់ញ៉ាំហ្មងខាងក្នុងវាបែបនេះណាគឺមានស្ទះមកច្រើនទៀតក្លិនវាក្លិនរបៀបថាអំពិលទុំលាយជាមួយទឹកខ្មុំហើយឡើងក្លិនឡើងផ្អែមហ្មងចាអឺទាំងអស់គ្នាគួរតែតែងហើយមួយទៀតប្រសិទ្ធភាពគឺក្រោយពេលដែលប្រើហើយគឺយើងមានអារម្មណ៍ថាអឺស្ងួតស្បែកឬក៏អីមានអារម្មណ៍ថាស្បែកយើងមើលទៅជ្រះជ្រះក្អែជាងមុនមើលទៅមានសំណើមជាងមុនជាមួយទុនជាងមុនដូចគ្នាដែរចាអឺផុសម៉ារីនឹងគឺក្នុងតម្លៃ $12ចាតម្លៃនឹងគឺទៅទាំងប្រទេសតែម្ដងចាអកំចំពោះការគ្រប់តឲ្យ complaint ណានៅលើប្រអប់នឹងគឺគេតែសេថា Pochmari in Cambodia ចាបាយបាយ